ជាណៃម៉ាក់ទៅចាំថាដេញមួយទៀតបាក់ជើងទុំមិនស្រួលណាដូចអើវាយំច្រើនណាស៊ីមិនស៊ីទេព្រមមើលសັນទៀតក្រស៊ីពេអThank you.
មើលសត្វអូនអានេះឆ្លាប់ចាប់មកអត់ឃើញលោកអូនអត់ចាញ់លោកណាវាសើចតន់ចេះមើលឆ្ងាយចេះមើលជិតជិតវាយគ្នាចង់ខ្ញុំដូរចំណៃ
ស្ងប់មិនហើយតែមើលចាប់រួចក្បាលអត់លេងមើលដៃហើយដូរចំណៃមួយគេហ្នឹងដូរចំណៃទេយូរចំណៃនឹងបដៅដែរបាទអូសាហាវមែនវាចាប់កំភ្លើងងាប់បាត់ខំក្បាលងាប់បាត់ហើយខំក្បាលងាប់បាត់បាច់បាច់ក្បាលបាទហៅមែនណានេះចេះសម្លាប់